សូមអនុញ្ញាតគោរពនឹងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នូវព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះដែរនឹងខ្ញុំមានអត្ថបទព័ត៌មានមួយចង់បង្ហាញជម្រាបជូនដល់ប្រិយមិត្តដែលអត្ថបទព័ត៌មាននេះមានចំណងជើងថាខួបស្នេហា3ឆ្នាំ David និយាយថានឹងលែងដៃទីបើព្រឹកនៅពេលដែលលោកចាស់ចង់ដឹងថាលោកងួនច័ន្ទ David និយាយអ្វីខ្លះទៅកាន់ទីបើព្រឹកអញ្ចឹងសូមពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចូលរួមតាមដានព័ត៌មានលម្អិតជាមួយនឹងនាងខ្ញុំទាំងអស់គ្នាភ្នំពេញបាត់ភ្នែកបាក់ភ្នែកនៅពេលនេះតារាចម្រៀងឯករាជ្យលោកងួនច័ន្ទ David បានសាងក្តីស្រឡាញ់ជាមួយនឹងតារាស្រីកញ្ញាទីបើព្រឹកបានរយៈពេល3ឆ្នាំមកហើយក្រោយឆ្លងកាត់ព្យុះភ្លៀងរាប់មិនអស់ជាមួយគ្នាជាក់ស្ដែងការប្រយុទ្ធមិញនេះដែរអ្នកទាំងពីរក៏បានដឹកដៃគ្នាទៅធ្វើខូបគម្រប់3ឆ្នាំនៃស្នេហារបស់ពួកគេនៅក្នុងភោជនីយដ្ឋានជាមួយនឹងឈុតសម្លៀកបំពាក់សដូចគ្នាស្រស់ស្អាតស្រស់សង្ហាទាំងព្រមធ្វើឲ្យអ្នកគាំទ្រសរសើរថាពួកគេពិតជាស័ក្តិសមនឹងគ្នាខ្លាំងហើយក៏សង្ឃឹមថាពួកគេនឹងកិត្តគូថ្ងៃពិសេសក្នុងពេលឆាប់ៗនេះផងដែរព្រោះរយៈចាស់ព្រោះរយៈពេលពួកគេក៏យូរណាស់មកហើយដែរមិនតែប៉ុណ្ណោះមិនត្រឹមតែរូបថតស្វីតស្វីតប៉ុណ្ណោះលោក David ក៏បានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមក្រកដួលទៅតាមអត្តន័យរបស់លោកមិនវែងមិនខ្លីតែពិតជាឲ្យអ្នកឃើញពាក្យទាំងនេះអាចរំភើបទៅបានដោយក្នុងនោះលោកក៏បានបង្ហោះរូបថតអនុស្សាវរីយ៍ជាមួយគ្នារយៈពេល3ឆ្នាំជាមួយនឹងសារមួយដែលមានន័យថា Happy 3 years anniversary គ្មានពាក្យចាំបាច់ត្រូវបញ្ជាក់ចិត្តស្មោះទេមានតែពាក្យថាអរគុណដែលទ្រាំរងទុក្ខសោចសប្បាយទឹកភ្នែកចែករំលែកលើកទឹកចិត្តនិងលះបង់ឲ្យគ្នាទៅវិញទៅមកអរគុណដល់ព្រះដែលគ្រប់គ្រងព្រះវាសនាបានចារឲ្យគាត់មកជួបខ្ញុំហើយខ្ញុំនឹងលែងដៃនាងនៅថ្ងៃមួយគឺថ្ងៃដែលខ្ញុំដង្ហើមចា៎នេះគឺជាសាររបស់លោក David យ៉ាងណាមិញទម្រាំពួកគេអាចដើរមកដល់ចំណុចនេះទេបើព្រឹកនឹង David បានឆ្លងកាត់នៅរឿងរ៉ាវរាប់មិនអស់ជាមួយនឹងការរិះគន់ជន់ពលិចនិងពាក្យអាក្រក់ជាច្រើននៅក្នុងបណ្ដាញសង្គមតែពួកគេនៅតែក្លាហានកាន់ដៃគ្នាមិនខ្វល់នឹងពាក្យសម្ដីរហូតមកទល់ពេលនេះពួកគេបានស្រឡាញ់និងស្គាល់ចិត្តខ្លាំងគ្នាបាន3ឆ្នាំហើយចា៎នេះគឺជាអត្ថបទព័ត៌មានមួយដែលតាក់ទងទៅនឹងខួបស្នេហា3ឆ្នាំរបស់ David និយាយថានឹងលែងដៃទីបើព្រឹកនៅពេលចាស់ដែលលោកចាស់នៅពេលដែលលោកអត់ដង្ហើមនៅថ្ងៃណាមួយចាស់នឹងខ្ញុំក៏សូមបញ្ចប់នៅព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នៅព័ត៌មាននិងវីដេអូរបស់នឹងខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like and Share Channel របស់នឹងខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនឹងខ្ញុំសូមអរគុណសូមគោរពលា